ស្សនិកជនជាទីគោរពនៅថ្ងៃច័ន្ទទី28ខែវិច្ឆិកាឆ្នាំ2022ពុំមានអ្នកជំងឺ COVID-19 ណាម្នាក់បានបាត់បង់ជីវិតនោះទេខណៈរកឃើញឆ្លងចំនួន817ករណីនៅក្នុងរយៈពេលដូចគ្នានៅទូទាំងប្រទេសសង្ហបុរីសង្ហបុរីបានរាយការណ៍ពីករណីឆ្លងជំងឺ COVID-19 ថ្មីៗចំនួន817ករណីតែមិនមានករណីស្លាប់ថ្មីបន្ថែមទៀតទេក្នុងរយៈពេល24ម៉ោងចុងក្រោយនេះបញ្ជាក់តាមការចុះផ្សាយដោយទីភ្នាក់ងារព័ត៌មានចិនសិនហួរនៅថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2022បូកបញ្ចូលតួលេខថ្មីខាងលើធ្វើឲ្យចំនួនអ្នកឆ្លង COVID-19 នៅក្នុងប្រទេសសង្ហបុរីសរុបកើនដល់2,164,6809ករណីដែលក្នុងនោះស្លាប់1,702នាក់បុរីមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ